ខ្ញុំស៊ីធូនថាខ្ញុំហងអែតខ្ញុំឈិនឈឿនអបអសាទរព្រឹត្តិការណ៍ប្រកួតបាល់ទាត់4ឆ្នាំម្ដងការអត្ថាធិប្បាយបាល់ទាត់មុខអេក្រង់យក្ស Gensberg ហើយមានទាំងការប្រគំតន្ត្រីទៀតផង4ឆ្នាំមានតែម្ដងកុំភ្លេចនាំពូម៉ាក់ល្អមកទាត់ពេលនាទីទាំងអស់គ្នាជាពិសេស Fan អាចសាកធ្វើជើងទាត់បាល់ពេលនាទីជាមួយយើងខ្ញុំទាំងអស់គ្នានេះគឺជារង្វង់ដែលត្រូវទាត់ពេលនាទីយកប្រាក់រង្វាន់ពី Gensberg $1,000 $100 $50 $20 $10និង $5 Fan របស់ខ្ញុំបាទឈិនឈឿន Fan របស់ខ្ញុំបាទកែសុខពេញแฟนๆរបស់ខ្ញុំបាទច្រឹងពោរត់សូមអញ្ជើញចូលរួមជាមួយពួកយើងទាំងអស់គ្នាឈ្នះលុយ $1,000ផ្ទៃផ្ទៃញីញីពី Gensberg ហើយរង្វាន់ជាច្រើនទៀតកំពុងតែរង់ចាំแฟนๆទាំងអស់គ្នាកុំភ្លេចណានៅថ្ងៃទី14ខែកក្កដាវេលាម៉ោង4រសៀលទីតាំងនៅមុខសាលមហោស្រពកោះពេជ្រតោះแฟนๆកីឡាបាល់ទាត់មហោកញ្ជ្រៀវអបអសាទរនៅប្រទេសដែរជាអាយដលរបស់លោកអ្នកសូមអញ្ជើញចូលរួមទស្សនាដោយសេរី